ឲ្យមានផ្នែកឡើងមកឲ្យអើបាក្រុមនេះក្រុមនេះឡានទៅខាងស៊ូក្រុមនេះក្រុមនេះឡានទៅខាងស៊ូគេកាខាងលើរួចហ្នឹងតែវាជួយតែសោះអឺអាកាសធំមកជួយសេនៀសេវាជួយទៅដល់បកថាកាលបោះវាជាអូសេវាជួយអូមកតាមមកអ្ហ៎ៗៗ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 ៗ
ជើងជើងហេទៅព្រះមើលមកណាយំក្រំចាញ់គេខ្លួនឯងខោយអត់ដឹងខ្លួនឯងខោអីអតឡើយតម្រងទី3ណាតម្រងទី3បើដាក់ឯងដាក់ឯងមួយវាមានគ្រូសុំសម្លេងតែដៃទី1ឥឡូវក្រុមទី2តែដៃអាឡើយក្រុមទី3ឡើយក្រុមទី4
ាត់ខាងនេះមកខាងនេះមកไปอย่ามัวยำบายโหไม่จ๊ะ
mà dài chân yên mình đòn ăn đây nè sấy bay cứ suối ấy suối mang thạch bay sấy bay suối chả bao suối đâu thế là anh tâm bố à Khang nó hiền về anh chia nè mưa bông này thành thơ á Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
đặt chai cho nó.
ឆានបាទម៉ែទីខចោលចាស់ផងម៉ាំតោឡើយអូ
ៀងឆ្វងឆ្វងណាចាអញ្ចឹងម្នាក់ម្នាក់ទទួលបានទទួលបានទទួលឈរមាសថែមពីលើចាទទួលបានហូមួយពីរបានលំញ៉ាំងានណាស់ចាអើកាប់បាត់មុនបោនេះគ្រូថាថារកថែម5ឲ្យប៉ុនក្អើតបានទៅ